ម្រាបតាមត្រង់តែម្ដងបងប្អូនកាប់ទៅនឹងខ្ញុំមានចេតនាចង់ការស្ងាត់ស្ងាត់ចង់ធ្វើបែបលក្ខណៈគ្រួសារការបែបប្រពៃណីខ្មែរតូចមួយជុំចិត្តទៅដោយមនុស្សដែលចិត្តស្និទ្ធមានចាស់ទុំមានមេបាដឹងឮនៅក្នុងពិធីតូចមួយដែលជាលក្ខណៈឯកជនហើយកថានឹងបើកបង្ហាញនៅពេលណាដែលនាងខ្ញុំធ្វើកម្មវិធីគេហៅថាហូបការពេលល្ងាចដែរសារតែកម្មវិធីមួយនេះគឺយើងធ្វើតែពេលព្រឹកតែប៉ុណ្ណោះប៉ុន្តែលោកអើយលោកឯណាចិត្តព័ត៌មានចេញព្រាតតែម្ដងអស់ surprise គេបាត់គម្រោងថាត្រូវរកថ្ងៃចាជប់លៀងពេលល្ងាចហៅភ្ញៀវច្រើនកោះកោម្ដងប៉ុន្តែមានណាអស់ surprise បាត់ហើយតែឥឡូវនេះខ្ញុំនឹងនាំមកមើលពិធីមង្គលការដល់តូចលក្ខណៈគ្រួសាររបស់នាងខ្ញុំទាំងអស់គ្នានេះគឺជាមួយថ្ងៃនៅមុនពេលពិធីមង្គលការចាប់ផ្ដើមនាងខ្ញុំនឹងក្មេងៗចានាំគ្នាមកចាប់អំណោយជាកាដូជូនទៅកាន់ភ្ញៀវកិត្តិយសដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីរបស់យើងដោយសារកម្មវិធីនេះនាងខ្ញុំមានភ្ញៀវមិនច្រើនទេប្រហែលជា 20-30 នាក់ទេចឹងចាប់ផ្ទាល់ដៃចប់រួចនាងខ្ញុំទៅដល់ផ្ទះចាបើកសម្ពោធតែម្ដងជាមួយផលិតផលថ្មីរបស់ខាឡាលីលីដែលនេះគឺជាស្ប៉ាគុជខ្យងសមុទ្រជ្រៅនិងទឹកដោះពពែបូករួមជាមួយនឹងសេរ៉ូមគ្លូតាដែលនេះគឺជាទឹកដោះពពែដែលសម្បូរទៅដោយវីតាមីនដែលធ្វើឲ្យស្បែករបស់យើងសភ្លឺថ្លាជាមួយនឹងម្សៅគុជខ្យងដែលម្សៅគុជខ្យងចាគឺទៅស៊ីពណ៌មេឡានីនពណ៌ខ្មៅនៅក្រោមស្បែកជាមួយនឹងទឹកសេរ៉ូមគ្លូតាដែលជួយធ្វើឲ្យស្បែកភ្លឺម៉ត់រលោងលាយគ្រឿងផ្សំ3នេះចូលគ្នាដូចវេទមន្តចឹងធ្វើឲ្យស្បែករបស់យើងភ្លឺសមួយលំដាប់តែម្ដងមិនសោះហោះបែបបញ្ឆោតហើយក៏ត្រឡប់ទៅពណ៌ធម្មតាវិញទេហើយវាផ្លាស់ប្ដូរស្បែករបស់យើងឲ្យភ្លឺបន្តិចបន្តួចតែការផ្លាស់ប្ដូរនេះគឺអត់ត្រឡប់ទៅខ្មៅវិញទេបងប្អូនទាំងអស់គ្នាពីព្រោះម្សៅគុជខ្យងសមុទ្រជ្រៅនេះគឺមានតែខាឡាលីលីតែប៉ុណ្ណោះដែលយកមកដាក់នៅស្បារបស់ខ្លួនហើយនេះខ្ញុំជ្រើសរើសសម្រិតសម្រាំងណាស់បងប្អូនទាំងអស់គ្នាព្រោះស្បែករបស់នាងខ្ញុំគឺជាប្រភេទស្បែកងាយប្រតិកម្មអញ្ចឹងរបស់មិនល្អនាងខ្ញុំមិនប្រើហើយនាងខ្ញុំមិនលក់តែម្ដងបន្ទាប់ពីស្បាជាមួយនឹងគុជខ្យងសមុទ្រជ្រៅនិងទឹកដោះពពែហើយនាងខ្ញុំប្រើប្រាស់ជាមួយនឹងលេខកំតិកមីដែលធ្វើអំពីមាស 24K collagen និងវីតាមីនស្បែកដល់ទៅ6មុខនេះបងប្អូនទាំងអស់គ្នាពេលប្រើហើយគឺស្បែករបស់យើងភ្លឺសខ្ចីបែបធម្មជាតិចឹងតែម្ដងតោះដល់ពេលចូលរោងហើយកម្មវិធីនេះនាងខ្ញុំធ្វើតែមួយព្រឹកតែប៉ុណ្ណោះដោយសារហេតុអ្វីទើបចង់រៀបការបែបស្ងាត់ស្ងាត់ដោយសារតែការបែបលឿនពេកនាងខ្ញុំទៅរកអ្នកគ្រូដេញពលាការនៅថ្ងៃទី11ហើយនាងខ្ញុំបានពលាការថ្ងៃទី18ខែ7គឺ7ថ្ងៃគត់ហើយគាត់បានប្រាប់ថាបើសិនជារងចាំយូរទៀតត្រូវចូលវស្សាអញ្ចឹងការអត់ទាន់បានទេរង់ចាំដល់ខែក្រោយចូលវស្សាទៀតអញ្ចឹងអាចនឹងយូរនេះក៏សូមជម្រាបតាមត្រង់ចានាងខ្ញុំពីរនាក់គឺបានចោះអេតាស៊ីវិលតាំងពីឆ្នាំមុននៅឯសហរដ្ឋអាមេរិករួចរាល់ហើយបងប្អូនទាំងអស់គ្នាគឺជាប្តីប្រពន្ធស្របច្បាប់ប៉ុន្តែពួកយើងចានៅជាន់នៅលើប្រតិភីដែនដីខ្មែរមួយនេះគឺពួកយើងត្រូវតែចារៀបការតាមបែបប្រពៃណីទំនៀមទម្លាប់និងគោរពទៅដល់ដូនតាសាច់ញាតិចាស់ទុំប៉ុន្តែនាងខ្ញុំចានៅពេលដែលធ្វើពិធីផ្ទាល់ខ្លួនបែបនេះលក្ខណៈគ្រួសារបែបនេះភាគច្រើនអត់សូវចង់បង្ហាញទេជម្រាបត្រង់បងប្អូនទីមួយអត់សូវចង់បង្ហាញដោយសារអត់សូវចង់រំខានគេដោយសារនេះមិនមែនជាកម្មវិធីជប់លៀងពេលល្ងាចយើងត្រូវក្រោកមកពីព្រឹកហើយធ្វើកម្មវិធីប្រពៃណីត្រូវអង្គុយសំពះអីចឹងទៅនាងខ្ញុំគិតថាធ្វើត្រឹមតែចាស់ទុំមេបាបានហើយចឹងទៅមិនបានបង្ហាញបាក់ឲ្យសាធារណជនដឹងឮហើយអ្វីដែលសំខាន់នោះកម្មវិធីពេលព្រឹករបស់នាងខ្ញុំគឺធ្វើលក្ខណៈតូចតាចខ្លាំងមែនតែនសូមជម្រាបជូនត្រង់មិនបានភូតភរមូសាអីទេគឺអត់ចង់ចំណាយច្រើនតែម្ដងនៅក្នុងកម្មវិធីនឹងចាពីព្រោះថាយើងគិតថាវាជាកម្មវិធីបែបលក្ខណៈគ្រួសារយើងសន្សំតែអនុស្សាវរីយ៍ទៅអត់សូវចង់ចំណាយច្រើនតែបើថ្ងៃណាដែលយើងត្រូវបានអញ្ជើញភ្ញៀវកុសកពេលនឹងនាងខ្ញុំនឹងធ្វើឲ្យធំចាឲ្យស័កសមជ
ាមួយនឹងកិត្តិយសភ្ញៀវចាស់ដែលបានផ្ដល់កិត្តិយសអញ្ជើញមកប៉ុន្តែនេះដេសានេះគឺជាមេបាចាស់ទុំខាងនឹងខ្ញុំទេហើយសូមជម្រាបមួយទៀតណាបងប្អូនសំអាងការនេះគឺបងមយូរ៉ាគោលគឺបងមីសចន្ទដាលីនឬបងឡាកាម៉ូនឹងឯងចាគាត់ sponsor ជូនទាំងមូលហើយគាត់ជួយរៀបចំទាំងមូលតែម្ដងវីដេអូនេះក៏សូមអរគុណដល់បងមីសចន្ទដាលីនចាហើយបងឡាកាម៉ូហើយបងមយូរ៉ាគោលចាសំអាងការមយូរ៉ាគោលគឺជាសំអាងការដែលនឹងខ្ញុំតែងតែស្រមៃចង់ស្លៀកពាក់នៅក្នុងថ្ងៃមង្គលតែអ្នកណាទៅដឹងឥឡូវបានបងស្រីជាម្ចាស់សំអាងការមកស្លៀកពាក់ចាហ្វ្រីហើយស្អាតទៀតអញ្ចឹងនាងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃមង្គលកុំភ្លេចជាមួយនឹងមយូរ៉ាគោលណាបងប្អូននាងខ្ញុំជ្រើសរើសឲ្យនាងខ្ញុំអត់ខកចិត្តទេរយៈពេលត្រឹមតែ 6-7 ថ្ងៃតែប៉ុណ្ណោះចានាងខ្ញុំអាចធ្វើកម្មវិធីមួយនេះឡើងបានហើយទទួលបានវត្តមានចាដល់ខ្ពង់ខ្ពស់បំផុតនៃចាស់ទុំចារបស់នាងខ្ញុំដែលបានអញ្ជើញចូលរួមអ្នកខ្លះនៅតាំងពីស្រុកក្រៅអ្នកខ្លះទៀតមានភារកិច្ចនៅស្រុកក្រៅក៏ត្រូវមកដល់ដែរបងប្អូនទាំងអស់គ្នាដើម្បីបានចូលរួមនៅក្នុងកម្មវិធីមួយនេះនេះគឺជាកិត្តិយសពិតដែលនាងខ្ញុំក្នុងមួយជាតិនេះគ្មានថ្ងៃបំភ្លេចបាននោះទេចានេះគឺជាឈុតទី3ណាបងប្អូនទាំងអស់គ្នាបងប្អូនមើលរូបរាងឈុតចាបងប្អូនទាំងអស់គ្នាពិតជាស្អាតខ្លាំងមែនតើឈុតនេះគឺជាឈុតពិធីពិសាស្លាមលូចារបស់សំអាងការមយូរ៉ាគោលបងមយូរ៉ាចាគឺគាត់អត់ដែរធ្វើឲ្យចាកូនកំមរូបណាម្នាក់ខកបំណងនៅក្នុងថ្ងៃមង្គលរបស់ខ្លួនទេបើសិនជាកូនក្រមុំនោះសម្រាប់ជ្រើសរើសសំអាងការមយូរ៉ាគោលចាអរគុណច្រើនមែនតើបងសៃសំណាប់ចិត្តរបស់អូនគាត់បានប្រាប់នាងខ្ញុំថាអូនអើយកុំថាមុន6ថ្ងៃមុនតែមួយថ្ងៃក៏បងត្រូវតែរៀបចំឲ្យបងអូនសៃបងឲ្យបានរួចរាល់ដែរអូយនាងខ្ញុំពិតជាសប្បាយចិត្តមែនតើនៅមនុស្សជុំវិញខ្លួនរបស់នាងខ្ញុំសុទ្ធសឹងតែមនុស្សដែលទេវតាប្រទានចាអូយបងពៅទៅតែអញ្ជើញមកជាមួយនឹងអូនមីចាមកដល់វគ្គនេះគឺចាជាពិធីពិសាស្លាមលូនិងលើកចាខាន់ស្លាជូនទៅកាន់ឪពុកម្ដាយអ្នកណាគេចាដាក់ដែរឃើញចាមុខរបស់ប៉ានាងខ្ញុំជម្រាបត្រង់ទៅចាប៉ានាងខ្ញុំខ្លាចកាមេរ៉ាណាស់គាត់អៀនកាមេរ៉ាអញ្ចឹងគាត់អត់សូវហ៊ានចេញមុខនឹងកាមេរ៉ាទេចាមើលបងប្អូនចាទាំងអស់គ្នាចាប៉ានាងខ្ញុំដូចនាងខ្ញុំប្រមាណភាគរយដែរច្រឡំសុំទោសនាងខ្ញុំដូចជាប៉ាប្រមាណភាគរយដែរនិយាយលេងឲ្យបានកំ្លែងសើចនឹងណាបងប្អូនចាហើយនេះអ្នកទឹកដៃរបស់នាងខ្ញុំគឺជាចេតាអ្នកមីងរបស់នាងខ្ញុំបង្កើតនឹងឯងតែលើកដូចបងស្រីនាងខ្ញុំហើយពីព្រោះអត់ចាស់សោះតែម្ដងនេះបងប្អូនទាំងអស់គ្នាមើលនេះភ្ញៀវកិត្តិយសរបស់នាងខ្ញុំមានតែប៉ុន្មានអ្នកទេដោយសារនាងខ្ញុំអត់បានធ្វើអីធំដុំទេហើយក៏សូមអធិស្ឋានចាដល់ពុកម៉ែបងប្អូនអ្នកដែលគ្រប់គ្រងនាងខ្ញុំផងនាងខ្ញុំអត់បានថាអូការលាក់ពីព្រោះមានចេតនាអត់ល្អអីទេអត់ទេដោយសារគិតថាអើយចាំរៀបការម្ដងទៀតចាំសប្រាយតែម្ដងប៉ុន្តែបែកធ្លាយមុនពេលថ្ងៃដែលយើងត្រូវប្រកាសចឹងណាបងប្អូនចឹងក៏បង្ហាញជូននៅ behind the scene ឬក៏ការក្រោយឆាកនេះឲ្យបងប្អូនទាំងអស់គ្នាបានឃើញតែម្ដងចានេះគឺជាពិធីកាត់សក់ហើយមុននឹងពិធីកាត់សក់គឺយើងត្រូវមានរបាំជូនពរដោយទេវតាបាច់ផ្កាជូនពរដល់គូស្នេហ៍ថ្មីចឹងណាហើយនាងខ្ញុំក៏បានចាក់បងមនុស្សនឹងក្រុមការងារគាត់ចាំមកជួយរៀបចំក៏ដូចជាភ្លេងខ្មែរអីអូយនាងខ្ញុំពិតជាមានក្តីសុខខ្លាំងមែនតែននាងខ្ញុំជា fan របស់បងប្រុសដែរហើយថ្ងៃនេះបងប្រុសក៏បានមកកាត់សក់មករៀបចំពិធីក៏ដូចជាច្រៀងភ្លេងការឲ្យនាងខ្ញុំអរគុណច្រើនមែនតែនបងមនុស្សទោះបីជាពិធីនេះតូចតាចក្តីចាប៉ុន្តែនាងខ្ញុំពិតជាមានសេចក្តីសុខខ្លាំងមែនតែនបងប្អូនអាចមើលបានណាចាញញឹមបិទមាត់អត់ចិត្តទេសោយលង្ហៀទឹកភ្នែកអស់ហើយនៅក្នុងមង្គលការមួយនេះចាហើយមង្គលការមួយនេះគឺនាងខ្ញុំមិនចាំបាច់រៀបរឹករៀបពីអ្វីទាំងអស់ដោយសារតែអ្នកដែលចូលរួមចាគឺសត្វតាជាចាចាស់ទុំ
និងបុគ្គលសំខាន់នៅក្នុងបេះដូងដែលនាងខ្ញុំពិតជាក្រាបគោរពឲ្យតម្លៃបំផុតនេះមើលនាងខ្ញុំដូចម៉ាក់ឬក៏ដូចប៉ាជាងបងប្អូនទាំងអស់គ្នាប៉ាថាចេះកូនឆ្លោះមើលមុខកូនស្អាតណាស់ថាមុខកូនស្រីប៉ាស្អាតមុខកាត់ទៅប៉ានេះគឺជាសីសិទ្ធិរបស់នាងខ្ញុំគឺជាតានិងស្វាមីនេះហៀពីងនឹងចាអ្នកម្ដាយសាយចម្រើនចាបន្ទាប់មកចាក៏អ្នកម្ដាយនឹងខ្ញុំនឹងឯងគឺម៉ាក់យាយនឹងប៉ាសិនតារាចាថ្ងៃនេះគឺមកកាត់សក់កូនអូយម៉ែខ្ញុំឈុតឈ្នះកូនក្រមុំគាត់ថាអញ្ចឹងឈុតកាត់យ៉ាងណាកាត់តតឈ្នះកូនទៅគាត់ព្រមហើយថ្ងៃនេះ3ឈុតហើយណានឹងឈុតទី3និយាយទៅនឹងខ្ញុំមានម្ដាយនឹងប្រហែលគឺគ្រប់ឈុតនឹងគឺអត់ឲ្យចាញ់កូនក្រមុំទេកូនក្រមុំ5ឈុតគឺម៉ែត្រូវតែ3ឈុត4ឈុតនេះធ្លីម្ដងបងបើទៀតក៏3 4ឈុតនឹងគេដែរស្អាតនោះស្អាតបងស្រីខ្ញុំអើយចាអរគុណច្រើនចាសៀវផលជាមួយនឹងបងបើដែលបានចូលរួមកម្មវិធីកាត់សក់ប្អូនចាបងបងថាស្រឡាញ់គ្នាបានយូរណាប្អូនចិត្តធ្ងន់ចាសូមឲ្យតែបងជីមីប្រុសចិត្តធ្ងន់ដូចសៀវផលបានហើយអានេះវិញគឺឈានចូលទៅដល់កម្មវិធីប៉ាយកងម៉ាគេសួរថាហេតុអ្វីបានជាប៉ាយកងម៉ាអត់ស្លៀកចិនចាដោយសារនាងខ្ញុំគិតថាឲ្យតែបានរៀបចំពិធីយើងស្លៀកពាក់បែបណាក៏បានដែរហើយយើងនៅលើទឹកដីខ្មែរយើងស្លៀកពាក់បែបខ្មែរផងក៏ស្អាតអូនឡៃតាស្វីតចាងាយមកមើលមេងសុងជាមួយនឹងម៉ាក់មេងសុងចាមិនដឹងថាអស់សំណើចរឿងអីទេសោករហូតឈានចូលមកដល់កម្មវិធីប្រថោងតោងស្បៃនាងនេះហើយនេះគឺជាឈុតបន្ទាប់របស់នាងខ្ញុំចាអូយនាងខ្ញុំពិតជាឃើញថាខ្លួនឯងស្រស់ស្អាតមែនតើសូមសរសើរខ្លួនឯងមួយម៉ាត់ចុះដល់វគ្គគេរួមបាក់វាំងននហើយណាបងបងទាំងអស់គ្នាចាយើងឈានចូលមកដល់ការបាក់ឃើញទេចាចេតាមកឈុតទៀតហើយអ្នកដឹកដៃកូនក្រុមបរាប់ឈុតទៅគឺពីវលីចាបងប្អូនទាំងអស់គ្នាប៉ុន្តែធ្វើយ៉ាងណាការកូនម្ដងការក្មួយម្ដងដាក់ឲ្យអស់ដៃទៅនេះគឺជាមីនមិត្តភក្តិចិត្តស្និទ្ធរបស់ខ្ញុំចិត្ត20ឆ្នាំហើយក៏មកចូលរួមដែរនៅក្នុងកម្មវិធីនេះចាម្នាក់គឺពិតជាមើលទៅរំភើបចំនួននាងខ្ញុំមែនតើកន្លែងនេះគឺលោកតាអាចារ្យគាត់បានប្រាប់យើងអំពីអត្តន័យនៃមលូនីមួយនីមួយនឹងការចាជូនផ្កាស្លាទៅកាន់អ្នកមានគុណជាដំបូងគឺគុណឪពុកម្ដាយចាខាងប្រុសនិងខាងស្រីដើម្បីសូមថ្វាយចាអំណរអគុណដល់ឪពុកម្ដាយទាំងសងខាងចាដែលបានឲ្យកំណត់កូនឲ្យកូនមានរូបកាយសម្បទាឲ្យបានឃើញពិភពលោកដ៏ស្រស់ស្អាតមួយនេះបន្ទាប់មកគឺជាការថ្វាយផ្កាស្លាទៅដល់ញាតិចាដែលដឹងគុណដល់ញាតិចាដែលម៉ាក់យាយគឺជាអ្នកតំណាងទទួលយកផ្កាស្លាមួយនេះចាបន្ទាប់មកគឺយើងចូលទៅដល់ការបង្វិលពពិលពិធីយើងក៏ដល់ចាចិត្តចង់បញ្ចប់ហើយបងប្អូនកម្មវិធីមួយនេះនឹងខ្ញុំបានប្រកាសថាអ្នកខ្ញុំអត់ទទួលនៅចំណងដៃនោះទេប៉ុន្តែបងប្អូនអើយចាស់ទុំអត់ព្រមទេក៏ថាគេហៅថាគួចដៃកូនចាហើយលោកឪពុកអ្នកម្ដាយរបស់នាងខ្ញុំចាក៏បើកក្បាលដំបងមកគួចដៃទាំងដុំអញ្ចឹងតែម្ដងចាអរគុណច្រើនម៉ាក់អរគុណច្រើនប៉ាចាបន្ទាប់មកនេះគឺជាចាម្ដាយឪពុកខាងប្រុសអរគុណច្រើនលោកឪពុកអ្នកម្ដាយបងប្អូនអើយចាស់ទុំនៅក្នុងថ្ងៃនេះដូចទេវតាចាចុះមកប្រោះព្រំឲ្យពរចាដល់គូស្វាមីភរិយាចារបស់នាងខ្ញុំអញ្ចឹងនាងខ្ញុំបានសម្រេចបំណងប្រាថ្នាមួយទៀតហើយគឺនាងខ្ញុំបានរៀបការបែបខ្មែរតាមបែបប្រពៃណីចាដែលនាងខ្ញុំតែងតែស្រមៃមកជាយូរថាឈរនៅលើធរណីមួយនេះដែលខាតគឺត្រូវតែគោរពប្រណិប័តនៅប្រពៃណីមួយនេះឲ្យបានខ្ជាប់ខ្ជួនទទួលស្គាល់ថាបងជីមីប្រុសចាគឺគាត់សញ្ជាតិអាមេរិកប៉ុន្តែនាងខ្ញុំតែងតែចាផ្ដល់នៅផ្នែកគំនិតចាបែបខ្មែរនិងអរិយធម៌ដ៏ផូរផង់ចានាងខ្ញុំបាននិយាយថាទោះបីយើងធ្វើធំដុំតែចាដាច់ខាតយើងត្រូវតែធ្វើហើយកម្មវិធីនេះចាប់តែយ៉ាងរលូនតែម្ដងអ្នកមេងសុងក៏បានចាមកប្រោះព្រំដែរចាមេងសុងនៅទីនេះគឺចំនួនឲ្យហៀវហួរចាជាមួយនឹងបងមយូរ៉ាចាសង្ឃ
ឃឹមថាហ៊ីហួចាវិញ្ញាណខណ្ឌហ៊ីហួបានចូលរួមឲ្យបងប្អូនផងនៅក្នុងកម្មវិធីនេះអើយតែនិយាយចង់ទៅអួតដើមកបងប្អូនទាំងអស់គ្នាអើយហើយនាងខ្ញុំក៏អរគុណដល់បងមយូរ៉ាម្ដងទៀតចាដែលបានឲ្យបងប្អូនស្អាតនៅក្នុងថ្ងៃមង្គលហាក់ឲ្យបងប្អូនហត់អីច្រើនទេរៀបចំឲ្យទាំងអស់នឹងងក់ចាឃើញញញឹមចឹងទៅតែលវលជាងគេជាងឯងចាចូលមកដល់បងបើនឹងសៀផលម្ដងចាចង់ដៃប្អូនហើយផ្ដាំប្អូនណាផ្ដាំណាចាសូមឲ្យខាឡាលីលីផ្ទុះចាដល់វិធីចាបាច់ផ្កាស្លែហើយបងប្អូនទាំងអស់គ្នាអូយនាងខ្ញុំមានក្តីសុខមែនតើមើលតែការសើចរបស់នាងខ្ញុំទៅបងប្អូនមើលនេះយ៉ាងខាងនេះគប់ការស្លាតែម្ដងមីងសុងក៏ជួយគប់ដែរអូយចាអរគុណច្រើនបងប្អូននិងភ្ញៀវកិត្តិយសទាំងអស់គ្នាចាអ៊ំពូមីមីងដែលបានចូលរួមនៅក្នុងកម្មវិធីរបស់ក្មួយរបស់កូនរបស់ប្អូនចានាងខ្ញុំសូមគោរពជូនពរដល់ភ្ញៀវកិត្តិយសដែលបានចូលរួមនៅក្នុងកម្មវិធីរបស់នាងខ្ញុំចានៅក្នុងថ្ងៃទី18ចាខែកក្កដាឆ្នាំ2024ចាសូមឲ្យជួបប្រទះចាតែសំណាងល្អសេចក្តីសុខនិងសុខភាពល្អបរិបូរណ៍វគ្គនេះគឺដល់វគ្គព្រះថោងតោងស្បៃនាងនីឲ្យបងប្អូនចានាងខ្ញុំស្រឡាញ់ជាងគេគឺស្បែកជើងតែម្ដងស្អាតខ្លាំងមែនតែនថ្ងៃ18ខែកក្កដាឆ្នាំ2024គឺជាថ្ងៃដែលខ្ញុំនិងក្រុមគ្រួសារមានសេចក្តីសុខបំផុតតែម្ដងស្នាមញញឹមរបស់ពួកគាត់គឺធ្វើឲ្យនាងខ្ញុំដឹងថាក្តីសុខរបស់យើងមិនមែនកើតចេញតែពីខ្លួនយើងទេគឺកើតចេញពីការស្រឡាញ់របស់មនុស្សជុំវិញខ្លួនផងដែរនាងខ្ញុំបាននិយាយអញ្ចឹងការដែលយើងរស់នៅលើលោកនេះគឺសំខាន់បំផុតតាពេលដែលគេឮឈ្មោះយើងពេលដែលគេឮយើងការតាមានមនុស្សប្រមាណអ្នកសប្បាយអរតែងខ្លួនស្អាតស្អាតចូលរួមនៅក្នុងកម្មវិធីរបស់យើងបែបនេះនេះហើយគឺជាអត្តន័យពិតរបស់ជីវិតចា៎ខាងឈុតនេះស្អាតស្អាតណាស់នាងខ្ញុំសូមថ្លែងអំណរគុណអ្នកម៉ាក់ម៉ាក់មីងបងបងបងទាំងអស់ដែលបានចូលរួមហើយក៏សូមថ្លែងអំណរគុណដល់ទីមហាស្នេហ៍មើលម៉ែខ្ញុំនោះនារីឈុតត្បៃព្រៃនឹងហើយគឺម៉ែរបស់នាងខ្ញុំចាស្អាតខ្លាំងណាស់មិនអោចាញ់កូនទេមើលនោះបងប្អូនទាំងអស់គ្នានិយាយថាដិនច្រើនជាងកូនហើយពិសាស្អាតចាំងចែងដល់ហើយចាអូសប្បាយរីករាយខ្លាំងមែនតើមើលវីដេអូនេះពេលណាសប្បាយពេលនឹងតែម្ដងបន្ទាប់ពីចាប់កម្មវិធីចាកូនស្រីរបស់ខ្ញុំគឺស្រីតាហ่มមកចង់លួចផ្កាតែមានគេឃើញតាន់ចាអូយបងប្អូនអើយខ្ញុំនិយាយត្រង់តែម្ដងមានពួកគាត់នៅទីនេះជីវិតអត់មានចាຕົកព្រួយសោះហើយមើលមុខគេឡងកឡោតែម្ដងចាស្រីតាឈីងលីនចាគឺគាត់បានមកចូលរួមកម្មវិធីនេះហេតុអីបានឲ្យតែពីរនាក់គាត់ជើញចូលរួមដោយសារចេះឲ្យមកជួយខ្ចប់កដោវិញខ្ចប់មើលថែចាចាមើលថែ CEO អញ្ចឹងទៅមួយវិញទៀតបើសិនជាបងប្អូនទាំងអស់គ្នាចង់បានស្បែកមុខកឡោស្បែកខ្លួនសខ្ចីចាំងពេញមួយទួខ្លួនពីខាងក្នុងចេញមកខាងក្រៅនិងពញាភាពចាស់លោកអាយុស្បែកបានល្អគុំភ្លេចជាមួយនឹងចាស់ហួយពេញប៉ោះគ្រីស្តាល់ខាឡាលីលីណាបងប្អូន